ពលរដ្ឋអាហ្សង់ទីនរាប់ពាន់នាក់បានប្រមូលផ្តុំតវ៉ាប្រឆាំងនឹងភាពអត់ឃ្លានគណៈសេដ្ឋកិច្ចកំពុងតែដຳក្តបាចោះក្រោមពលរដ្ឋអាហ្សង់ទីនរាប់ពាន់នាក់បានប្រមូលផ្តុំគ្នានៅតាមដងផ្លូវនៅរដ្ឋធានីប៊ូណូសេអ៊ីរ៉េកាពីថ្ងៃប្រហែលម្សិលមិញដើម្បីទាមទារឲ្យមានការគ្រប់គ្រងបន្ទាន់ពីរដ្ឋាភិបាលខ្លួនគណៈសេដ្ឋកិច្ចប្រទេសកំពុងតែជួបវិបត្តិយ៉ាងធ្ងន់ធ្ងរតាមប្រភពទទួលបានពីសារព័ត៌មានរយទើបានឲ្យដឹងបន្តថាបាតុកម្មបទធមនេះគឺទន្ទឹមគ្នានឹងការដຳក្តបាចោះនៃសេដ្ឋកិច្ចរបស់ប្រទេសស្របពេលដែល ការបោះឆ្នោតសកលត្រៀមធ្វើឡើងនៅខែតុលាខាងមុខនេះនៅក្នុងបັດតកម្មនោះមានឃើញប៉រ៉ាត់លើកតុងជាតិនិងស្បដាផ្សេងៗដោយពួកគេទីមទាផ្ដលធនធានសម្រាប់កម្មវិធីកិច្ចការសង្គមទៅដល់ពួកគេបន្តែមទៀតរួមទាំងការបែងចែកស្បៀងអាហារឥតគិតថ្លៃផងដែរបន្ថែមពីនេះការទីមទីនេះបានកើតឡើងគណៈដែលវិបត្តិអតិផរណាបានរុញច្រានឲ្យក្រមគ្រូសារប៉រ៉ាត់អាសង់ទីនជាច្រានគ្រូសារធ្លាក់ចូលទៅក្នុងភាពក្រីក្រជាក់ស្ដែងអត្រាអតិផរណាប្រចាំឆ្នាំនៅពេលនេះគឺមួយ 113%ហើយក្រុមហ៊ុន JP Morgan បានព្យាករឃើញថានៅចុងឆ្នាំនេះអាតិផរណាសេដ្ឋកិច្ចអាចនឹងហក់ឡើងដល់190%ឯណោះ ប្រ ute បញ្ហានេះគេវិភាគឃើញថា40%នៃបរិបទសរុបរបស់អាហ្សង់ទីនកំពុងតែរស់ក្រំបន្ទាត់នៃភាពក្រីក្រសូមបញ្ជាក់ថាការបោះឆ្នោតជ្រើសរើសប្រមុខរដ្ឋនៅអាហ្សង់ទីនត្រៀមធ្វើឡើងនៅខែតូឡាខែមុខនេះហើយការធ្លាក់ចុះនៃដំឡៃរូបិយប័ណ្ណរបស់ប្រទេសនេះបានធ្វើឲ្យតំនឹងផ្សេងផ្សេងឡើងថ្លៃកាន់តែខ្ពស់និងធ្វើឲ្យបរិបទស្ទើរតែទូទាំងប្រទេសជួបការលំបាកកាន់តែខ្លាំងសូមអរគុណសម្រាប់ការតាមដានដំណឹងអនដ្រាជាតិ Update Today